ត្រីចម្រុះប្រមាណ25តោនងាប់នៅបឹងអភិរក្សជលផលទន្លេឆ្មាខេត្តកំពង់ធំត្រីចម្រុះប្រមាណ25តោនបានងាប់អណ្ដែតពេញនៅលើផ្ទៃទឹកនៅបឹងអភិរក្សជលផលទន្លេឆ្មានៅតំបន់បឹងទន្លេសាបដែលពេលកន្លងទៅថ្មីថ្មីនេះតកតងទៅនឹងករណីខាងលើនេះមន្ត្រីខណ្ឌរដ្ឋបាលជលផលបានបញ្ជាក់ថាបញ្ហានៃការងាប់ត្រីនៅបឹងអភិរក្សជលផលទន្លេឆ្មាគឺបណ្ដាលមកពីមានខ្យល់ព្យុះកើតឡើងជិត3ម៉ោងរួមទាំងមានអាកាសធាតុប្រែប្រួលផងដែរលោកប៉ែនវណ្ណរិទ្ធនាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំបានមានប្រសាសន៍ថាករណីនៃការងាប់ត្រីនៅបឹងអភិរក្សជលផលទន្លេឆ្មាកាលពីថ្ងៃទី28ខែមេសាឆ្នាំ2019គឺដោយសារតែនៅក្នុងថ្ងៃនោះមានខ្យល់ព្យុះប្រមាណ2ម៉ោង50នាទីដែលខ្យល់ចាប់ផ្ដើមពីវេលាម៉ោង17:50នាទីរហូតទៅដល់វេលាម៉ោង20:40នាទីទៅខ្យល់ស្ងប់ទៅវិញនៅក្នុងនោះផងដែរបណ្ដាលឲ្យត្រីនៅបឹងអភិរក្សជលផលទន្លេឆ្មាងាប់ចំនួន 25.5 តោនដែលមានប្រភេទត្រីរៀលចំនួន12តោនត្រីក្រពាត់និងត្រីសណ្ដាយចំនួន2តោនត្រីឆ្លាំងចំនួន2តោនត្រីច្រកែងចំនួន3តោនត្រីឆ្ពិនចំនួន3តោនត្រីតាអោនចំនួន1តោនត្រីកាសចំនួន 0.5 តោនត្រីខ្មាន់ចំនួន2តោនផងដែរនាយកខណ្ឌរដ្ឋបាលជលផលបានបញ្ជាក់ថាបញ្ហានៃការងាប់ត្រីនេះគឺកើតឡើងជារៀងរាល់ឆ្នាំតែកាលពីឆ្នាំ2017និង2018បរិមាណទឹកនៅបឹងអភិរក្សជលផលទន្លេឆ្មានេះគឺមានសភាពជ្រៅមិនបណ្ដាស់ឲ្យត្រីងាប់ចំណែកឯឆ្នាំនេះអាកាសធាតុក្តៅលើឆ្នាំមុនបណ្ដាលឲ្យបរិមាណទឹកនៅក្នុងបឹងរាក់និងបណ្ដាលឲ្យក្តៅខ្លាំងនៅពេលដែលមានខ្យល់ព្យុះបក់ទៅមកប្រៀបដូចជាកញ្ជ្រោកត្រីនៅក្នុងកញ្ច្រែងជាច្រើនម៉ោងបណ្ដាលឲ្យត្រីងាប់លោកបានអះអាងថាខណ្ឌរដ្ឋបាលជលផលក៏ដូចជាអាជ្ញាធរខេត្តស្រុកសម្ដែងនូវការសោកស្ដាយយ៉ាងខ្លាំងដោយសារតែត្រីនៅក្នុងតំបន់នេះគឺជាតំបន់អភិរក្សត្រីមេពូជលោកប៉ែនវណ្ណរិទ្ធបានបន្តទៀតថាចំណែកឯត្រីដែលនៅសេសសល់ខណ្ឌរដ្ឋបាលជលផលខេត្តបានយកចិត្តទុកដាក់និងចាត់វិធានការជួយសង្គ្រោះត្រីនៅក្នុងបឹងតាមលក្ខណៈបច្ចេកទេសដែលអាចធ្វើទៅបានហើយខណ្ឌរដ្ឋបាលជលផលនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីថែរក្សាត្រីពូជនេះ